លោក Elon Musk ដែលគមត្រូលលោក Donald Trump និងលោក Bill Gates ដែលគមត្រូលលោកស្រី Kamala Harris កំពុងប្រជែងគ្នាផ្ដាល់ថវិការាប់លានដុល្លារដើម្បីគមត្រូលយុទ្ធនាការខូសនាបោះឆ្នោតនៅសហរដ្ឋអាមេរិក។ magasiner បច្ចេកវិទ្យា២រូបគឺលោក Bill Gates និងលោក Elon Musk បានប្រជែងគ្នាផ្ដាល់ប្រាក់ឧបត្ថម្ភគមត្រូលយុទ្ធនាការខូសនាបោះឆ្នោតរបស់បេតិជនប្រធានាធិបតីអាមេរិក។ក្នុងនោះ លោក Bill Gates បានបរិច្ចាគថវិកា50លានដុល្លារដើម្បីគាំទ្រលោកស្រី Kamala Harris រិយអែលលោក Elon Musk វិញបានផ្ដល់ប្រាក់1លានដុល្លារអាមេរិកក្នុងមួយថ្ងៃដល់យុទ្ធនាការរបស់លោក Donald Trump រហូតដល់ថ្ងៃបោះឆ្នោតនេះយើងតាមការចុបផ្សាយរបស់សារព័ត៌មានអន្តរជាតិធំៗជាច្រើនលោក Bill Gates បាននិយាយដោយផ្ដល់ថាលោកបានបរិច្ចាគថវិកាចំនួន50លានដុល្លារដល់អង្គការមរតកប្រាក់ចំណេញមួយ ដែលគមត្រូលបេតិកជនប្រតិភ័យលោកស្រីកំលាハរីសរបស់កណាប់បពប្រជាធិបតេយ្យនេះយោងតាមការចុបផ្សាយរបស់កាសែត New York Times ដែលបានស្រង់សម្ដីមនុស្ស3នាក់ដែលដឹងពីបញ្ហានេះការបរិច្ចាគរបស់ស្ថាបនិកក្រុមហ៊ុន Microsoft ដល់អង្គការ Future Forward ដែលជាក្រុមរៃអង្គះប្រខាំងក្រៅដ៏សំខាន់សម្រាប់គមត្រូលលោកស្រីកំលាハរីស នោះគឺមានបំណងបំពេញតម្រូវការខ្វះខាតរបស់អង្គការនេះតែប៉ុណ្ណោះគបជាក់ព័ត៍នេះថាលោក Bill Gates មិនដែលបង្ហាញការគ្រប់គ្រងជាសាធារណៈចំពោះបេតិកជនប្រធិបតីណាមួយឡើយប៉ុន្តែកាលពីពេលថ្មីថ្មីនេះលោកបានសរសើរលោកស្រី Kamala Harris នៅពេលដែលលោកស្រីបានខ្លាយជាបេតិកជនសម្រាប់គណៈប្រជាធិបតេយ្យដោយលោកបាននិយាយថាវាអស្ចារ្យណាស់ដែលមានមនុស្សវ័យក្មេងកំពុងឈរឈ្មោះបោះឆ្នោតបែបនេះ ជាមួយគ្នានេះកាលពីប្រមាណថ្ងៃមុនលោក Elmas នាយកប្របត្តិក្រុមហ៊ុន Tesla បានប្រកាសផ្តល់ថវិកាចំនួន1លានដុល្លារជាទៀងរាល់ថ្ងៃដល់អ្នកដែលបានជះឈ្មោះគ្រប់គ្រងរថភ្លើង Tram នៅរដ្ឋ Pennsylvania ដោយធ្វើឲ្យអភិបាលរដ្ឋនេះស្នើសុំឲ្យមន្ត្រីអនុវត្តច្បាប់បកកាសើវង្កែចំពោះការជ្រៀតជ្រែកកិច្ចការរបស់ឆ្នោតដ៏មានសក្តានុពលមួយនេះ។បើតាមទស្សនៈបណ្ឌិត Fobbes បានបញ្ញត្តិថាមហាសិទ្ធិចំនួន81នាក់កំពុងគណត្រូលលោកស្រីកាមឡាហារីសគណៈមហាសិទ្ធិចំនួន50នាក់កំពុងគណត្រូលលោកដូណាត្រាំ។